អានេះ លឹងអេសូ មានកម្មហើយមានលឹង ចាមានទាំងអស់ ល្បីខ្លាំងណាស់រឿងកម្រាលត្រៀនហ្នឹងអង្គុយចេះហ្មងស្រួលណោះឥឡូវគាត់ចង់ដឹងថានៅក្នុងកម្រាលត្រៀនហ្នឹង ចា ផ្សំប្រហែលមុខ 14មុខ 14មុខណោះ ចា ទាំងអស់នេះថាអីបង ចា ចាឥឡូវនេះគេហៅអីគេ អានោះកាមេសូ កាមេសូ ចា អានេះ លឹងអេសូ មានកម្មហើយមានលឹង ចាមានទាំងអស់ ចុះអានេះ ក្រែកុំ កម្រាលគុំអានេះ បីលង្ក បីលង្កអានេះ ងើបរស់ ងាប់រស់អានេះហៅអីគេវត្តសាប់រស់ចឹង វត្តស្លាប់រស់ វត្តសាប់រស់អានេះ វគុយ វត្តគុយអានេះ វល្មៀត វត្តមៀតអានេះ ពូជធំ ពូជថោមអានេះ រ៉េដែក រ៉េដែកត្រោះអានេះ បីជុលដី បីយកដីចុះអាវត្ត ក្បាលដែក ក្បាលដែក ចា ហើយអឺសម្រាប់ទាំងអស់នេះណាពុកម៉ែបងប្អូនអាចយកទៅដាំទឹកផងត្រាំស្រាផងឬមួយក៏មិនទេបង ដាំទឹកហូបផងក៏បានត្រាំស្រាក៏បានចា ដាំទឹកក៏បានត្រាំស្រាក៏បាន ចាហូបបានទាំងអស់ ហូបបានទាំងអស់ ចាដាំទឹកក៏បានត្រាំស្រាក៏បានចា ត្រាំស្រាក៏បាន មាន ហើយបើ ចា ពីពីមុខហ្នឹងណាដាំទឹកនិងត្រាំស្រាជាទូទៅបងប្អូនយកទៅប្រើមួយណាបានផលជាង ហើយត្រាំស្រាបានផលជាង អូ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 អញ្ចឹងចង់បញ្ជាក់បងប្អូនថាបើសិនជាត្រាំស្រាបានផលលឿនទៀត ចា បានផលលឿនជាងណាអញ្ចឹងអ្នកដែលអត់កម្រើកអ្នកដែលមិនវើកវើកអីអាចសាកល្បងជាមួយនឹងបងស្រីបានព្រោះល្បីខ្លាំង។